ពាក្យមួយគេតែងតពោថាលើលោកនេះគ្មានអាចកំបាំងទេតើអាចកំបាំងអាចលាក់យូរបានប៉ុណ្ណាបាទបើរឿងទាំងអស់ហ្នឹង social media បាញ់ធ្លុះធ្លាយអស់លេងហ្នឹងបាទហើយអ្វីដែលគេស្អប់ស្អប់ទៅខាង admin ណា admin ហ្នឹងប៉ុណ្ណាខ្ញុំសង្ស័យហ่ะប៉ិនសើប្រវត្តិណាបាទប្រវត្តិទូកណាខ្ញុំមិនដឹងទេបាទតែប្រវត្តិទូកណាដែលថាគេចែកម្លេចឲ្យខ្ញុំហើយខ្ញុំបាញ់ហើយបាទខ្ញុំអត់ទុកទេដល់សារលេបងប្អូនយើងសែនវីដេអូហើយគឺឲ្យខ្ញុំផុសហើយ ហើយអញ្ចឹងមានន័យថាវាមានពាក្យមួយគេហៅថាទលំទលាយហើយណាបាទគេហ៊ានទទួលស្គាល់ថាឈើហ្នឹងគឺឈើហ្នឹងហើយអញ្ចឹងខ្ញុំសូមបញ្ជាក់ជូនបងប្អូនយើងទាំងអស់គ្នាបាទឈើនេះកសាងឡើងដោយអ៊ំហួរបាទនឹងត្រៀមហើយត្រៀមធ្វើហើយធ្វើទូកហើយហើយពនាមដូចខ្ញុំបញ្ជាក់អញ្ចឹងបាទគឺពនាមរតនៈតើរតនៈអីរតនៈរាំងសីរតនៈដេជោរតនៈសែនជ័យឬក៏រតនៈកុមារ យើងចាំទស្សនាទាំងអស់គ្នាហើយបងប្អូនយើងបាទដឹងតែពេញសាច់ទេណាបាទគ្រាន់តែឃើញខ្ចីខ្ចីនេះដឹងហើយដឹងហើយដឹងហើយអញ្ចឹងតោះបងប្អូនយើងចូលរួមទស្សទាយទាំងអស់គ្នាតើកោរតនៈរតនៈអីបងប្អូនយើងបាទតោះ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 ។